ចំម៉ាយអានេះស្មៃផឹកបីបងងាដើរចូលផ្ទះប្រពន្ធតាមហ៎ អានេះវាផឹកផឹករហូតដល់ចង់បែកហ្នឹង អ អញ្ចឹងមិញព្រោះវាអត់ដឹងថាវាជាយើងទេពួកឯងជឿអាអញឆលគាត់ជួយទៅពេទ្យសោះមួយមួយពិបាកមែនតើហ្មងអញពួកម៉ាត់អីបើផឹកស៊ីលឿនណាអញជួយមួយម៉ាត់ចុងក្រោយជួយទៅពេទ្យអត់ អត់ទេពេទ្យគេអត់ធ្វើការទេគេធ្វើច័ន្ទសុកទៅ អា ពេទ្យគេផឹកដែរហ្នឹងមិញផឹកទៅផឹកមកពេទ្យ តែ មិញ និយាយឯងនិយាយលឺដល់ពេទ្យពេទ្យខឹងទៀតណាអូយញ៉ាំទៅ តែមកជូងហ៎បលឹមឡើងមិនតន់ជូ ដូចឈឺក្បាលដល់នេះសងឲ្យយកមានដាក់ជ្រុលពេកហ្នឹងអូយ ចាយកមកទៅផឹកមែន ទៅផឹកអឺពួកអាលាក់វាហៅទៅអញទៅវាទៅ1ម៉ោង2ម៉ោងណា នេះអានេះវើយឲ្យបានទៅផឹកអត់មានហៅអញអញ្ចឹងហ៎ អើយមានណាពួកអាលាក់ហ្នឹងឯងមានស្គាល់ណាឯងទៅស្គាល់វាបានម្ដងហ្នឹងអញក៏នឹកឃើញថាអើឯងទៅស្គាល់ទេអញ្ចឹងហៅកុំឲ្យថាវាខកមើលពេក អញហាញទៅផឹកទៅបានមកវិញអញមកជាមួយគ្នាហើយទៅជាមួយអញ ទៅ ទៅ ចាំលើកក្រោយតែអញសុំទោសអញទៅភ្លេចដែរ ចប់ហើយ សុំពុំអាអញមិនមែនដូចធីងធងធីងធងវិញនេះ បាយផឹកវាមិនធីងធោហើយផឹកយកមិនច្រើនអត់ចោះ 2 10 ពីដល់កំប៉ុង ជឿលេងលេងហ្នឹងភ្លេច អាមកពីដល់កំប៉ុងឯងមកលូស្អីទៀតឯង អូ ផឹក អត់កើតពុំអត់កើតទេជួយទៅពេទ្យទេជួយជួយទៅពេទ្យ អាឈួតហើយយកមិញផឹកទៅកើតឲ្យស្មានហ្នឹងថ្ងៃមិនទៅពេទ្យខ្លួនឯងបបួអញទៅពេទ្យមែនជូនទៅ នេះអញនិយាយលេងនិយាយតែណា ហើយយលេងយីមែនមិនឯងផឹកសុបាយឯងហើយឯងផងឯងចង់ទៅពេទ្យអញជូនទៅ គេថាពួកហ្នឹងឯងទៅមិនស្គាល់ទេ អញដែរគ្មានបន្តជាតិឯងចង់ទៅទៅខ្លួនឯងទៅ ក្រោយថាអញអញយកឯងអត់ទេ ឥឡូវអញមានអីស៊ីនេះឯង ណាអញឈឺមែនតើណាអញនិយាយលេងណា អញដឹងទេអញខ្វល់អញមានអីឈឺផង អូយមើលពេលឯងឈឺវិញឯងកំថាពឹងអញ ចាំទៅឯងចាំទៅ អូយអា បានផឹកស៊ីលូព្រលឹមឡើងឈឺ អូយចောက်ក្អួត ហើយកំពុងសម្ដែងមែន អានេះនិយាយមែនតើអញថាធ្វើអត់ធ្វើនេះ មិនដឹងទេអញគ្រាន់ប្រាប់ថាមិនដឹងបានជូនទៅពេទ្យទៅអីទេឯងចង់ទៅទៅខ្លួនឯងហើយផឹកស៊ីឯងទៅខ្លួនឯងបានឯង កើតអញមានតែខយកឲ្យឯងមើលអញខតែយកឲ្យយកឲ្យមកវានឹងជួយអញទៅ អញហ៊ាននិយាយអាយុហើយមកក៏អត់នាំឯងទៅដែរបាយទៅផឹកអត់មានហៅគេព្រោះហ្នឹងឯងទៅផឹកគ្លៀឯងហ្នឹងពួកម៉ាក់ឯងហ្នឹង បាយចាំមកអញខទៅវាពួកម៉ែឯងមកយកអញទៅពេទ្យទីអឺអឺអញចាំចឹងបាយ មកយកឲ្យជូនឯងទៅមែន ខចូល អើចង់និយាយស្អីគេមកយក អញចេះនិយាយទៅអូយអូយអាយុហើយគេមកចឹងវិញអឺអាយុហើយពុំអឺអាណត់មកជួយទៅទៅពេទ្យតិចមក យូរហើយនេះយូរហើយមកអញបាយទៅជូន អឺបានខ្ញុំនិយាយថាអញពុំ ស្ងៀម មក មកដល់ទៅពេទ្យ អើមកប៉ឹងអញទៅជូនទៅពេទ្យហើយល្ងាចមិញទៅផឹកអត់មានហៅអញសោះឥឡូវមកប៉ឹងឯងហើយជូនទៅពេទ្យ ឥឡូវអញសួរចេះអូយដូចចូលច្រមុះឯងជួយទៅពេទ្យអត់អញសួរមួយម៉ាត់ចុងក្រោយជួយទៅពេទ្យអត់ អត់ទេពេទ្យគេអត់ធ្វើការទេគេធ្វើច័ន្ទសុកទៅ អើ ពេទ្យគេផឹកដែរហ្នឹងមិញផឹកទៅផឹកមកពេទ្យ តែ មិញ និយាយឯងនិយាយលឺដល់ពេទ្យពេទ្យខឹងទៀតណា ចុះមកផឹកមកពេទ្យមែន ផឹកមួយមិត្តភក្តិអាពេទ្យ នៅចុងភូមិ មិនហត់ក្លិនមាត់ ស្អីគេ ទៅល្មុត ពុំឯងពេទ្យ នៅឈ្មោះអាពេទ្យ អានេះចឹងវាធ្វើកើតទេអា អើ អូយពួកឯងជឿអាអញឆលគាត់ជួយទៅពេទ្យសោះមួយមួយពិបាកមែនតើហ្មងអញពួកម៉ាត់អីបើផឹកស៊ីលឿនណា អូហើយងាប់ហើយមកនៅហ្នឹងឯងបងមកទៅពេទ្យ អាអូន ទៅពេទ្យ កាត់ ចាបង ពីកាត់អី បងឯងមើលគាត់បាត់ពីផ្ទះប្រហែលថ្ងៃខ្ញុំដើររត់ឃើញសោះហើយអត់ដឹងថាគាត់ក៏មកនៅមួយពួកបងឯងណាតើផឹកប្រហែលថ្ងៃហើយខ្ញុំគិតថាប្រស័យប្រសាទផងនេះដើរអត់ចូលផ្ទះហើយនេះ ផឹកយូរហើយផឹក3 4ថ្ងៃហ្នឹង អូហ្នឹងហើយបងឥឡូវខ្ញុំសុំយកគាត់ទៅណាខ្ញុំអរគុណហើយដល់ អឺអឺហ្នឹងអូនយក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  ទៅណា ទៅពេទ្យ តែទៅពេទ្យអីទៅឯង ឯងយកទៅពេទ្យ ផឹកឡើងវិញវ៉ាន់បង ឡើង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 ភ្លេចនេះ មើលបងឯងទៅពេទ្យទៅអីយ៉ាដូចគាត់ហ៎បងណា ទៅពេទ្យមិញ អេមិនទេមកអរគុណច្រើន អរគុណតោះទៅពេ នេះ ទ្យ អញអានេះឈឺយ៉ាងអញទៀត ចំម៉ាយអានេះស្មៃផឹក3 4ថ្ងៃដើរចូលផ្ទះប្រពន្ធតាមហ៎ អានេះវាផឹកផឹករហូតដល់ចង់បែកហ្នឹង អ អញ្ចឹងមិញព្រោះវាអត់ដឹងថាវាជាយើងទេ ដឹងអីឯង អូយ អត់ចង់និយាយមួយថ្ងៃមិញប្រហែលជាអត់ដឹងអីទេឯងសំណាងទៅជាមួយយូរហើយបាយទៅជាមួយយូរហើយអញនិយាយកដាផ្លូវមិនតាន់ទេឯងជិបពាក់កដាផ្លូវហ្នឹងហ្មង គេទៅសំណាងដែរវាអត់ តែល្អណាស់ទៅពេទ្យបាយទៅមកយូរហើយឯងមិនមែនទៅពេទ្យឯងត្រូវអាចារ្យអញទៅចោលឯង ហេឯងទៅណាចុះ អញនៅធ្វើស្អីបាយរកពេទ្យខ្លួនឯងអញនៅជាមួយឯងទេ អូក៏ទៅដូចជាមិនកើតទេតបអាក់ផឹកខ្លាយតែផឹកលើវាផឹកខាងនេះភ្លេចដល់អានេះវាចូលផឹកឲ្យភ្លឺហ្នឹងទៅសិនទៅពេទ្យណាណាបែ